តោះសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញវីដេអូកាត់សក់បែបទាន់សម័យម៉ូដសក់នេះដែរគឺពេញនិយមមែនទែនសម្រាប់កូនក្មេងក៏ដូចជាយុវវ័យតោះមុននឹងទៅទស្សនាវីដេអូពេញនៃការកាត់សក់សូមបងប្អូនជួយចុច Subscribe Channel YouTube អ្នកមួយផងដូចជាចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនវីដេអូថ្មីបន្តទៀតផងដែរតោះជាដំបូងគឺយើងចែកសក់ឲ្យចំភ្លីមកណាបងប្អូននៅពេលដែលបងប្អូនចែកសក់ឲ្យចំភ្លីទាំងសងខាងហើយគឺបងប្អូនធ្វើការឈូសជើងលេខ4ហើយជើងលេខ4នោះគឺវាមានកម្រាស់12មីលីម៉ែត្រហើយការឈូសជើងលេខ4នេះគឺបងប្អូនឈូសដល់លើតែម្ដងត្រង់ចំណុចដែលយើងចែកភ្លីហ្នឹងគឺយើងឈូសដល់លើបន្ទាប់ពីយើងឈូសងខាងហើយគឺបងប្អូនឈូសពីខាងក្រោយខាងគៀនដល់ពេលដែលបងប្អូនឈូសពីខាងក្រោយខាងគៀនហ្នឹងគឺទៅដល់លើហ្នឹងបងប្អូនរៀងប្រហើបមុខបន្តិចដើម្បីកុំឲ្យវាស្មើដោយពីខាងមុខពេកគឺបងប្អូនត្រូវប្រហើបខាងលើបន្តិចដើម្បីឲ្យវាមានទម្រង់រាងប៉ោងពីខាងក្រោយនៅពេលដែលបងប្អូនឈូសជើងលេខ4បានអស់ហើយគឺយើងបានទម្រង់សក់មួយរាងមូលគឺរៀងចាប់ដើមរៀងស្អាតបដាបដាហើយបន្ទាប់មកទៀតបើយើងត្រូវដៅចំណុចទាំង3គឺគៀនសងខាងនៅពីខាងក្រោយហើយការដៅចំណុចនេះបងប្អូនបើសិនជាបងប្អូនចង់បានរៀងទាបបងប្អូនដៅរៀងខិតមកក្រោមតែបើសិនជាបងប្អូនចង់បានខ្ពស់ដៅខិតមកលើចឹងមកហើយគឺយើងតម្រឹមយកត្រេពីមួយចំណុចទៅមួយចំណុចដើម្បីតភ្ជាប់គ្នាពីយើងតម្រឹមបានស្អាតវិញហើយអ្វីដែលបងប្អូនត្រូវធ្វើបន្ទាប់ទៀតគឺបងប្អូនត្រូវប្រើត្រង់នឹងដដែលដោយមិនស្របជើងហើយបញ្ជាក់ម៉ូដសក់នេះគឺសម្រាប់អ្នកដែលមានក្បាលមូលណាអ្នកដែលមានក្បាលសំប៉ែតកាត់ឲ្យធ្វើស្អាតណាបងប្អូនតបន្ទាប់ពីយើងវាយត្រេជុំវិញហើយគឺយើងបន្ថើជើងត្រង់លើដោយមិនទ្របជើងអីទាំងអស់គឺយើងបន្ថើលេខ0ហើយការបន្ថើលេខ0នេះគឺយើងបន្ថើទៅខាងលើនឹង 0.5 មីលីម៉ែត្រគឺជុំវិញតែម្ដងគឺបងប្អូនយកដូចនៅក្នុងវីដេអូហ្នឹងទៅគឺយើងយកស្មើគ្នាជុំវិញគឺ 0.5 មីលីម៉ែត្របញ្ជាក់ម្ដងទៀតណាគឺប្រវែងដែលយើងបន្ថើទៅលើនេះគឺ 0.5 មីលីម៉ែត្រទាំងអស់បងប្អូនកុំយកលើចឹងណាបើសិនជាបងប្អូនយកលើគឺអត់ស្អាតទេបងប្អូនសេរីយ៉ាងណាគឺស្មើគ្នាទាំងអស់ព្រោះអីអានេះគឺពីលំដាប់លំដោយនៃការកាត់សក់អញ្ចឹងបើសិនជាបងប្អូនយកលើគឺពីជ្រុលគឺអត់ស្អាតទេអញ្ចឹងបងប្អូនត្រូវការបន្ថែមលេខ0នេះគឺ 0.5 មីលីម៉ែត្រជុំវិញទាំងអស់បន្ទាប់ពីយើងបន្ថែមលេខ0ហើយគឺយើងថយមុខត្រង់ដើមមកខាងក្រោយបន្តិចដើម្បីកុំឲ្យវាស៊ីស្ដើងពេកអញ្ចឹងបងប្អូនត្រូវឈូសឡើងលើមកតង់ពីដែលយើងឈូសលើកដំបូងហ្នឹងមកតង់ទៀតគឺ 0.5 មីលីម៉ែត្រទៅខាងលើទៀតអញ្ចឹងវាស្មើ1មីលីម៉ែត្រពីចំណុចដែលយើងវាយត្រេដំបូងអញ្ចឹងយើងឈូសចឹងជុំវិញនេះគ្នាដល់ពេលដែលបងប្អូនឈូសចឹងជុំវិញហើយបងប្អូនចាប់ដើមឃើញស្រមោលជើងសក់យើងហ្នឹងវារៀងថើយបន្តមកទៀតគឺយើងយកជើងលេខ3ជើងលេខ1ដែលមានកម្រាស់3មីលីម៉ែត្រដើម្បីឈូសទៅលើមកតង់ទៀតគឺ 0.5 មីលីម៉ែត្រទៀតដើម្បីឲ្យវាបដិញឡើងលើហ្នឹងគឺវាឃើញស្រមោលកាន់តែស្អាតមួយកម្រិតទៀតពីបងប្អូនបានបន្ថើជើងលេខ1បានស្អាតទាំងសងខាងទាំងជុំវិញស្មើគ្នាល្អអស់ហើយគឺបងប្អូនត្រូវយកប្រភេទត្រង់ដើតម្រឹមដើម្បីតម្រឹមកែមដែលយើងវាយឆ្លុះដំបូងហ្នឹងគឺមិនតិចបានទេបងប្អូនតែមិនតិចហ្នឹងគឺយើងយកជុំវិញដើម្បីឲ្យវាកាន់តែច្បាស់ល្អនឹងមើលឃើញស្រមោលជើងសក់របស់យើងគឺវាសស្អាតអញ្ចឹងបងប្អូនធ្វើបែបនេះជុំវិញតែម្ដងទាំងខាងគៀនខាងឆ្វេងក៏ដូចជាខាងក្រោយហើយនិងខាងស្ដាំខាងក្រោយគឺធ្វើបែបហ្នឹងទាំងអស់ហើយបញ្ជាក់មួយទៀតគឺត្រង់ដើតម្រឹមនេះបងប្អូនអាចយកដល់លើបានណាគឺយកដល់ក្រោមហ្នឹងគឺទីបានហើយនៅពេលយើងធ្វើអញ្ចឹងហើយអស់គឺយើងយកត្រង់ដើហ្នឹងឈូសចោលអស់ហ្មងខាងក្រោមដើម្បីដោយសារតែខាងលើយើងធ្វើបានស្អាតហើយអញ្ចឹងយើងឈូសខាងក្រោមចោលអត់ទៅឃើញជើងសក់របស់យើងហ្នឹងឡើងលះហ្មងបងប្អូនឃើញក្នុងវីដេអូស្រាប់ហើយឃើញមកឡើងឆ្វាយហ្មងហើយកន្លែងណាដែលហៀងខ្មៅនោះគឺដោយសារតែស្បែកក្បាលរបស់គាត់នឹងវាអត់ស្មើទេតែបើសម្រាប់អ្នកដែលគាត់មានស្បែកក្បាលរាងមូលល្អអត់មានកាពិកកគឺស្មើស្អាត 100% តែម្ដងដល់ពេលដែលបងប្អូនឈូសរំលេងហើយស្អាតគឺដល់យើងដល់វគ្គកោឡាមតែម្ដងហ្នឹងហើយកោឡាមកោដូចនៅក្នុងវីដេអូហ្នឹងចឹងមកគឺងាយស្រួលមែនតើបងប្អូនកោឡាមកុំឲ្យមុតភ្ញៀវគឺបងប្អូនត្រូវអូសទៅតឹងនៅពេលដែលបងប្អូនដាក់លើស្បែកភ្ញៀវហើយគឺបងប្អូនត្រូវអូសទៅតឹងបើទោះបីជាទម្រង់ជើងសក់របស់យើងរៀងប្តីក៏ដោយគឺយើងអូសមកទៅតឹងដែរបើសិនជាបងប្អូនអូសមកបដោយតាមឡាមគឺអាចនឹងមុតដល់ភ្ញៀវរបស់យើងការកោឡាមគឺបងប្អូនគ្រាន់តែមើលគឺបងប្អូនយល់ហើយដោយសារតែការថតរបស់ខ្ញុំហ្នឹងគឺកោឡាមគឺខ្ញុំថតឲ្យចិត្តមើលងាយស្រួលបងប្អូនមើលអញ្ចឹងងាយយល់អញ្ចឹងណាហើយបន្តមកទៀតគឺអាគីននេះគឺយើងយកចូលខាងក្នុងតិចដើម្បីយកម៉ូដ
បើសិនជាបងប្អូនចង់យកម៉ូតបាច់ធ្វើចឹងក៏បានដែរប៉ុន្តែនេះគឺថាខ្ញុំចង់បានម៉ូតពីខាងក្នុងយកកែងបន្តិចចូលខាងក្នុងបន្តិចហើយយើងវាយឆ្នូតតែម្ដងបន្ទាប់ពីយើងវាយឆ្នូតហើយអស់គឺសក់យើងខាងក្រោមជើងខាងក្រោមអីហ្នឹងគឺហើយអស់ស្អាតហើយយើងដល់វគ្គបាញ់ទឹកកាត់ខាងលើម្ដងណាបងប្អូននឹងឲ្យបាញ់ទឹកកាត់ខាងលើបាញ់ឲ្យទឹកឲ្យសើមមកគឺបងប្អូនទាញវាជាស្រទាប់ជា3ស្រទាប់ចឹងណា3 4ស្រទាប់ចឹងអូសមកក្រោយមកស្រទាប់ដំបូងហ្នឹងគឺយើងរត់ទៅមុខដើម្បីឲ្យសរសៃសក់យើងហ្នឹងនៅពេលដែលយើងផ្លុំមកគឺសរសៃសក់របស់យើងហ្នឹងបដិញគឺការកាត់សក់ងាយៗមែនតើនៅពេលដែលយើងកាត់បែបហ្នឹងហើយគឺយើងសាប់ចុងបន្តិចដោយសារតែសក់គាត់រួញខ្លាំងអញ្ចឹងយើងសាប់ចុងមកដើម្បីឲ្យចុងស្ដើងបន្តិចមកកុំឲ្យវារួញពេកហើយបន្ទាប់មកទៀតគឺបងប្អូនធ្វើការផ្លុំតែការផ្លុំនេះគឺវាមានអីពិបាកទេបងប្អូនមើលក្នុងវីដេអូហ្នឹងទៅតែបើសិនជាបងប្អូនចង់ចេះផ្លុំសក់អីទៀតបងប្អូនអាចចូលខមមិននៅក្នុងវីដេអូហ្នឹងថាបងប្អូនចង់បានមេរៀនផ្លុំសក់ឲ្យត្រង់អញ្ចឹងណាសម្រាប់អ្នកអត់ចេះផ្លុំសក់ប្រុសណាបើសិនជាបងប្អូនចង់បានមេរៀនសក់ផ្លុំទៀតគឺខ្ញុំនឹងបង្ហាញមេរៀនផ្លុំសក់ទៀតអញ្ចឹងតែវីដេអូនេះគឺបងប្អូនមើលតែក្នុងហ្នឹងទៅបានហើយគឺងាយស្រួលមែនទែនសម្រាប់ការផ្លុំសក់ហើយអ្វីដែលពិសេសនោះគឺនៅពេលដែលយើងផ្លុំសក់បានស្អាតហើយគឺយើងកុំភ្លេចជាមួយនឹងការលាបកមួនសក់ឬក៏វែកលាបសក់អញ្ចឹងណាបើសិនជាបងប្អូនមានកមួនតែនេះខ្ញុំលាបកមួនគឺនៅពេលលាបកមួនហើយគឺសក់យើងគឺសង្ហាមែនតែនឃើញភ្លីឃើញឆ្នូតឃើញបដិញសមោស្អាតសក់ខាងលើនោះគឺមានម៉ូតស្រាប់មកគឺស្អាតមែនតើបងប្អូនគ្រាន់តែឃើញក្នុងវីដេអូក៏ឃើញថាស្អាតដែរអញ្ចឹងបងប្អូនដែលគាត់ចង់ចេះកាត់សក់ក៏អាចមើលបានណាហើយអរគុណសម្រាប់ការទស្សនាតាំងពីដើមរហូតដល់ចប់អញ្ចឹងបងប្អូនជួយចុច Subscribe ใน YouTube អ្នកមួយដើម្បីទទួលបានមេរៀនថ្មីៗបន្តទៀតណា